ពកសតតែម្ដងសន្លឹកទឹកនេះវាជាសន្លឹកពកម្រះព្រៃមើលពេលបាញ់ថ្នាំឡើងទៅគឺស្អាតតែម្ដងពកខុសឡើងមកអរគុណចំពោះការតាមដានវីដេអូនេះបាទ